ករណីចោរបោករបស់ក្រុមហ៊ុនភូមិខ្មែរគ្រប់នៅខេត្តស្វាយរៀងដែលមានចំនួនបរិវត្តចាញ់បោករាប់ពាន់នាក់ថ្នាក់ដឹកនាំកំពូលរដ្ឋាភិបាលមិនចាប់អារម្មណ៍ឬបញ្ជូនមេធាវីរដ្ឋាភិបាលមកជួយដោយករណីអតីតអង្គញាលេងចន្ទណានោះទេអូច្រើនបាយមានប្រហែលញ៉ាត់ណាប្រហែលឯកសារមកតាមទីនោះទៅស្គាល់ទៀតទៅគឺដំណឹងឯតាមក្រាខែគាត់មកជួយដំណឹងអីអញ្ចឹងវាពិបាកឲ្យខាងជំនួយដូចជាអត់មានផ្លាច់អាអីសោះអញ្ចឹងនៅទៅដូចជាងឿយវិលក់ដីដីអីខ្លះពេញជាន់បានហ្នឹងទុកចិត្តយកមកពុះលក់ឲ្យគេកាលពីថ្ងៃទី10ខែមិថុនាប្រជាពលរដ្ឋអង្គរបានយកញ៉ាត់ទៅដាក់នៅសាលាខេត្តស្វាយរៀងជាលើកទី2ដោយពេលនោះមន្ត្រីសាលាខេត្តបានប្រាប់ថានឹងបង្កើតគណៈកម្មការដោះស្រាយបញ្ហានេះក្រោយមកអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆាយកំខឿនបានប្រាប់ថាមន្ត្រីនយោបាយឋានសន្តិសុខផ្ទៃក្នុងបានចាប់ខ្លួនអគ្គនាយកក្រុមហ៊ុនភូមិខ្មែរគ្រប់គឺលោកសំសុធាក្នុងអំឡុងពេលពាក់កណ្ដាលខែមិថុនាមូលហេតុដែលឈានដល់ការចាប់ខ្លួនលោកសំសុធានេះគឺធ្វើឡើងបន្ទាប់ពីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានដាក់លោកសំសុធាស្ថិតឲ្យនៅក្រោមការធ្វើពិនិត្យរបស់តុលាការពីបទឆោបោកប្រព្រឹត្តនៅចំណុចរាជធានីភ្នំពេញកាលពីឆ្នាំ2020តាមមាត្រា377និងមាត្រា378នៃក្រមព្រហ្មទណ្ឌនិងបង្កប់ឲ្យដាក់ប្រាក់ធានាចំនួន 80,000 ដុល្លារប៉ុន្តែលោកសំសុធាបានគេចវេះមិនព្រមអនុវត្តតាមការបង្គាប់ទើបតុលាការសម្រេចចេញដីកាបង្គាប់ឲ្យចាប់ខ្លួនកាលពីថ្ងៃទី3មេសាប៉ុន្តែត្រូវពន្យាពេលដល់តុលាការអះអាងថាលោកសំសុធាបានកិច្ចខ្លួនទោះជាបែបនេះក្តីលោកសំសុធាដែលជាប់បណ្ដឹងនៅតុលាការជាង4ឆ្នាំមកនេះនិងមានដីកាចាប់ខ្លួនជាង2ខែមកហើយនោះបានប្រើប្រាស់ជីវិតឯកជនដើរលេងផឹកស៊ីជួបជាមួយអតិថិជននិងចុះទៅមើលគម្រោងផ្ទះល្វែងភូមិមរតកជាធម្មតាមិនដោយការអះអាងរបស់តុលាការថារត់កិច្ចខ្លួននោះឡើយជាមួយគ្នានេះប្អូនប្រុសរបស់លោកដួងតារាដែលស្និទ្ធនឹងលោកហ៊ុនសែននោះគឺលោកដួងវិរៈដែលមានភាគហ៊ុនក្នុងក្រុមហ៊ុនភូមិខ្មែរគ្រប់ថែមទាំងចេញមុខធានាអះអាងឲ្យលោកសំសុធាបន្តពីជនរងគ្រោះបានលាតត្រដាងទៀតផងខ្ញុំគិតថាមិនជាការសម្ដែងមិនទេវាថាគេឲ្យមនុស្សចូលក្នុងឡានឲ្យធ្វើវាយខ្នោះឲ្យថតលេងហ្នឹងណាព្រោះអតិជនអស់ចិត្តអញ្ចឹងទៅតែបើចាប់មែនតើហ្នឹងមិនមកអញ្ចឹងទេត្រូវផ្សព្វផ្សាយពេញសារព័ត៌មាននឹងទូទាស់អីហើយវិទ្យុអស៊ីសេរីមិនអាចតាក់ទងតំណាងក្រុមហ៊ុនភូមិខ្មែរគ្រប់និងអ្នកនាំពាក្យស្លាដំបងខេត្តស្វាយរៀងលោករស់ផារិតដើម្បីសុំសួរអំពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី27មិថុនាបច្ចុប្បន្នក្រុមហ៊ុនភូមិខ្មែរគ្រប់នៅតែដំណើរការធម្មតាដោយក្រុមហ៊ុនបានឃោសនារកអតិថិជននិងពង្រីកគម្រោងបတ်សម្ព័ន្ធផ្សេងទៀតចំណែកឯជំនួយការផ្ទាល់របស់លោកហ៊ុនសែននិងជារដ្ឋលេខាធិការគណៈរដ្ឋមន្ត្រីគឺលោកដួងតារាបានសរសេរនៅលើបណ្ដាញសង្គម Facebook ដោយចោទប្រកាន់មកលើសារព័ត៌មាននិងបរិរងគ្រោះថាជាអ្នកលាបពណ៌ចោទប្រកាន់លោកក្នុងនោះលោកដួងតារាបានអះអាងថាលោកមិនដាល់ចាញ់មុខធានាឲ្យក្រុមហ៊ុនភូមិខ្មែរគ្រប់នោះឡើយទោះបីជាលោកអះអាងបែបនេះក្តីប្រជាពលរដ្ឋអង្គរបញ្ជាក់ថាកាលពីក្រុមហ៊ុនចាប់ផ្ដើមចេញមកឃោសនាបោកប្រាស់ហើយកើបលុយពីប្រជាពលរដ្ឋកាលពីដំបូងនោះមានមន្ត្រីរដ្ឋាភិបាលជាច្រើនបានចេញមុខធានាអះអាងថាក្រុមហ៊ុននេះគឺនៅក្នុងកម្មវិធីសម្ពោធគម្រោងផ្សេងៗក្នុងនោះរួមមានអតីតអភិបាលខេត្តស្វាយរៀងលោកម៉ែនវិបុលជំនួយការផ្ទាល់របស់លោកហ៊ុនសែនគឺលោកដួងតារាជាដើមប៉ុន្តែនៅពេលមានបញ្ហាអ្នកទាំងនោះបែរជានាំគ្នាឆ្លើយដោះសារយករួចខ្លួនហើយពួកគេថែមទាំងលុបរូបភាព
និងវីដេអូសកម្មភាពទាំងនោះថែមទៀតផងហើយអញ្ចឹងខ្ញុំមកថ្ងៃនេះដើម្បីបញ្ជាក់អំពីភាពត្រឹមត្រូវហើយបងប្អូនអាចថតរូបជាមួយខ្ញុំអាចទុកការបើកចំទិញរបស់នៅទីនេះបើមិនបានទេគឺឯកឧត្តមដុល្លារអ្នកធានាគឺខ្ញុំធានាជូនបងប្អូនណាគឺក្រុមហ៊ុននេះគឺមិនរោស៊ីបោកប្រាស់ជាមួយបងប្អូនអតិថិជននៅខេត្តស្វាយរៀងទេតើតើនៅរឿងនេះប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហកតាច្រាក់លោករស់សុថាជំរុញឲ្យអាជ្ញាធរបង្ហាញពីដំណាលភាពចំពោះដំណើរការនីតិវិធីច្បាប់លើម្ចាស់ក្រុមហ៊ុនភូមិខ្មែរគ្រប់លោកបន្តថាបើសិនជារដ្ឋាភិបាលមិនប្រញាប់ដោះស្រាយករណីឆោបោកនេះទេនឹងធ្វើឲ្យប្រជាពលរដ្ឋអស់ជំនឿទុកចិត្តលើប្រព័ន្ធយុត្តិធម៌និងធ្វើឲ្យប៉ះពាល់ដល់ការវិនិយោគលើវិស័យអចលនទ្រព្យនៅកម្ពុជាថែមទៀតផង